ទៅណាមួយមកសុំទូកចៅដល់ផ្ទះហើយនេះឥឡូវចៅត្រូវគ្នាវិញទៅទៅក្រុមមួយគ្នាខំគប់ប្រច័ណ្ឌអីទៅក្រុមការងារធ្វើការជាមួយគ្នាអញ្ចឹងហើយឡែកអីមានខុសឥឡូវអត់ទូកឲ្យគ្នាទៅហ្នឹងហើយបងប្អូនឯងបងប្អូនយើងទេហើយខំគ្នាអីឥឡូវបងអោយគាត់ជួយសម្រួលជួយនិយាយទៅមានចាស់ទុំនិយាយទៅស្រួលតិចបើសិនជាមានចាស់ទុំនិយាយគាត់ហ្នឹងហើយគាត់អត់ព្រមទេមកយកបងហ្នឹងហើយជប់ខំគាត់ក៏បានដែរក៏តែគាត់សន្យាមួយឥឡូវឲ្យជាមួយសន្យាមួយខ្ញុំសិនមកថាពេលខ្ញុំមិនខំហើយគាត់កុំទៅចិត្តបងខ្លួនទៀតកុំទៅញ៉ៃញ៉ៃមួយបងខ្លួនទៀតទៅចាស់សន្យាទៅស្បោកបាក់ដៃជប់ខ្ញុំបងខ្លួនហើយទៅទៅចាំឆែប្រាប់បងឲ្យជប់ដាក់តួអ៊ំខ្លួនចាំឆែទៀតទៅតើឡើយគាត់អត់ទៅក្បែរតែអីទៀតទេអើត្រូវគ្នាហើយចាប់ដៃគ្នាឲ្យអ៊ំមើលឃើញឲ្យអ៊ំគ្នាឲ្យយាយមើលគាត់ជឿជាក់ថាលែងថាលែងឆ្លោះគ្នាលែងនេះហើយត្រូវគ្នាវិញទៅកាន់ដៃគ្នាសិនដៃគ្នាឈប់ខឹងគ្នាកាន់ដៃគ្នាឈប់ខឹងគ្នាញឹមដាក់គ្នាមួយទៅអញ្ញាដាក់គ្នាមួយហ្នឹងហើយថ្ងៃហ្នឹងនាំអ៊ំមួយទៅផ្ទះអ៊ំកុកដើម្បីអឺសុំទោសដល់ផ្ទះមកបញ្ចប់រឿងបាទមិនដឹងថ្ងៃហ្នឹងយើងទៅផ្ទះអូនចាថ្ងៃហ្នឹងទៅផ្ទះអូនក៏ដើម្បីសុំទោសបញ្ចប់រឿងមកគេបញ្ចប់រឿងតែហ្នឹងហើយសង្ឃឹមទៅដល់គេអត់តន់ចប់ទៀតគេនៅឆ្លូទៀតតែអត់បងអត់តន់ប្រាប់គាត់ថានាំម្នាក់ទៅទេតែឥឡូវយើងទៅស្ងាត់ស្ងាត់ដើម្បីចាំទៅដល់ចាំយើងនិយាយទៀតយើងកុំអាប្រាប់គាត់ដល់ពេលអញ្ចឹងទៅខ្លាចខ្លាចគាត់អារម្មណ៍គាត់អត់សូវល្អអញ្ចឹងយើងប្រាប់គាត់ថាអូនឯងទៅទៀតលោកគាត់អត់ចង់អីទៅហ្នឹងហើយគាត់កាន់អូខេអញ្ចឹងមានតែយើងតែធ្វើទៅ surprise គាត់ហើយចង់អីអឺមកគាត់ជួយនិយាយឬក៏អ៊ំគាត់ជួយនិយាយដើម្បីឲ្យអូនឯងសុំទោសធ្វើម៉េចឲ្យគាត់លើកលែងទោសឲ្យអូនឯងបញ្ចប់រឿងតែម្ដងអូខេតោះអូមៃខាប់ពេលតោះទៅផ្ទះគាត់រៀងឆ្ងាយដែរបងប្អូនតោះបងប្អូនអរគុណតោះយើងចេញដំណើរទៅតែម្ដងអុយផ្ទះគាត់រៀងឆ្ងាយដែរចាំហ្នឹងបងប្អូនបើចាំទៅដល់ផ្ទះគាត់ទៀតចាំខ្ញុំឆតសកម្មភាពនឹងបន្តទៀតចង់ដឹងថាពេលគាត់ឃើញអង្គួយហើយមិនបាច់ហើយគាត់អាចលើកលែងរកកំហុសដែរអង្គួយបានសុខទោសអញ្ចឹងណាអូខេតោះចាំទៅដល់ផ្ទះទេចាំទៅដល់ផ្ទះចាំយើងឆតបន្តទៀតយើងមកដល់ផ្ទះអូនអកហើយអូខេបងប្អូនអរគុណឥឡូវយើងបានមកដល់ផ្ទះអូនអកហើយចាមកចូលបងគាត់នៅដល់អត់អីអូមីសួរអូមបងតាំងកាមេរ៉ាវិញអានឯងទៅខោកុំឲ្យគាត់ដឹងថាអូនទៅមកវិញនៅលើផ្ទះនៅលើផ្ទះនឹងឯងឯងខ្ញុំមកចង់មកសម្រួលមួយគាត់ព្រោះឲ្យឃើញគាត់មានបញ្ហាអញ្ចឹងណាអូនឥឡូវមកក្រុមការងារប៉ុន្តែខ្ញុំអត់ទាន់ប្រាប់គាត់ថាអូនមួយកំហោទេព្រោះគាត់មានរឿងមួយគាត់មានរឿងមួយគាត់អញ្ចឹងចង់ឲ្យអ៊ំជួយនិយាយសម្រួលឲ្យគាត់ត្រូវគ្នាវិញអញ្ចឹងណាកុំឲ្យបងប្អូនគាត់យកច្រឡំអញ្ចឹងអ៊ំជួយហាយតិចអើយឲ្យខួយសិនណាទៅក្រោយទៅក្រោយសិនអើយអើកអោណាមានបងមករកអូមកហើយបងមកហើយមកពីរនាក់អូនម្លីពីរនាក់អូនម្លីភ្លេចអូនម្លីហើយមែន
ថាខ្ញុំប្រចាំចាំអីចឹងអត់ទេអត់មានបណ្ដាជេរទេសំខាន់ឥឡូវបងមកនិយាយឲ្យដោយសារតើអណាញ់មិនសើមាញ់នឹងខំបងជិះម៉ូតូមកត្រឡប់មកផ្ទះវិញអត់ថតចឹងបងត្រូវមកដល់ផ្ទះមកនិយាយឲ្យអ៊ំជួយនិយាយអីថៃបានជិះមកដល់កន្លែងថតអីត្រឡប់ទៅវិញបាក់ចិត្តអីបងតាមកាពិតបងអត់ចង់កុហកអណាញ់ទេបងចង់របៀបថាចង់ឲ្យអណាញ់នឹងត្រូវគ្នាវិញហ្នឹងណាកាពិតមិនសមមាញ់ហ្នឹងបងថាអត់ដាក់ប្រូខ្លួយថតទេប៉ុន្តែដោយសារតែបងចង់ឲ្យអណាញ់ត្រូវគ្នាវិញដល់ពេលអញ្ចឹងបងកុហកអណាញ់ទៅឥឡូវហ្នឹងអណាញ់មកអត់មកថតឥឡូវហ្មងបងមកដល់ផ្ទះហ្មងមកនិយាយឲ្យត្រឹមសាច់គ្រឿងឲ្យត្រូវគ្នានេះអត់អមជួយញ៉ៃទៅក្អុកឯងមិនសើមិនអត់មកថតបងតុលាបងខ្លួយគាត់អត់ហូបបាយអត់ដេកអីអ្ហាហើយសើមិញហ្នឹងឲ្យមកបានមកថតឲ្យត្រឡប់ទៅផ្ទះវិញឥឡូវគេមកសុំទូកហើយចង់ក្រុមស្មោះចង់ក្រុមស្មោះចង់ក្រុមស្មោះនេះបងមកជាមួយអូនមួយដែរអេអរិរិនៅនៅនៅហ្នឹងហ៎អត់តាន់ទៅឯងឥឡូវនិយាយគ្នាសិនបងហើយចូលក្នុងហ៎តើឥឡូវសុំទោសហ្នឹងហើយឲ្យអ៊ំជួយសម្រួលជប់ខឹងជប់អីទៅណាជប់ប្រចាំជប់អីទៅមិនអីឥឡូវអ៊ំជួយនិយាយតោះឥឡូវកាន់ដៃគ្នាតោះបើសុំទោសហើយឥឡូវបងខំមកពីផ្ទះមកហ៎នៅសានដល់សមមិញបងចាត់ទុកថាបងនឹងខុសក៏បានដែរដែលកុហកអណាញ់ថាបងអត់ដាក់ប្លង់ប្រូខ្លុយទេស្រាប់តែប្រូខ្លុយមកថតអណាញ់ខឹងជិះម៉ូតូមកផ្ទះវិញបងដឹងបងយកអារម្មណ៍ថាអណាញ់អត់ចង់ឲ្យប្រូខ្លុយថតអត់ចង់ជួបមុខអញ្ចឹងទៅបងកុហកអណាញ់ទៅបងចង់ឲ្យបើសិនជាយើងអត់ថតទេអត់មានទូប្រុសថតទេឥឡូវគិតមិនអញ្ចឹងបងថ្ងៃហ្នឹងបងមកដល់ផ្ទះដើម្បីឲ្យអ៊ំជួយនិយាយឲ្យជូនណាមួយមកដើម្បីបកស្រាយអស់ហ្នឹងហើយឥឡូវធុបខឹងទៅណាមួយមកសុំទោសចាំដល់ផ្ទះហ្នឹងឥឡូវចាំត្រូវគ្នាវិញទៅទៅក្រុមមួយគ្នាខឹងធុបប្រច័នអីទៅក្រុមកាងារធ្វើការជាមួយគ្នាអញ្ចឹងហើយឡែកអីមិនខុសឥឡូវអត់ទោសឲ្យគ្នាទៅហ្នឹងហើយបងប្អូនឯងបងប្អូនយើងទេហ្នឹងហើយខឹងគ្នាអីឥឡូវបងឲ្យគាត់ជួយសម្រួលជួយនិយាយទៅមានចាស់ទុំនិយាយទៅស្រួលតិចបើសិនជាមានចាស់ទុំនិយាយបែបហ្នឹងហើយគាត់អត់ប្រមទេមិនបងហ្នឹងហើយជប់ខំគាត់ក៏បានដែរក៏តែគាត់សន្យាមួយឥឡូវឲ្យជាមួយសន្យាមួយខ្ញុំសិនមកថាពេលខ្ញុំមិនខំហើយគាត់គុំទៅចិត្តបងខ្លួយទៀតគុំទៅញ៉ៃមួយបងខ្លួយទៀតខ្ញុំទៅចាស់សន្យាទៅស្បោកបាក់ដៃជប់ញ៉ាំបងខ្លួយហើយទៅទៅខាងឆែប្រាប់បងឲ្យជប់ដាក់តួបងខ្លួយខាងឆែទៀតទៅតែឥឡូវគាត់អត់ទៅក្បែរតែអីទៅទេអើត្រូវគ្នាហើយចាប់ដៃគ្នាឲ្យអ៊ំមើលឃើញឲ្យអ៊ំគ្នាឲ្យយាយមើលគាត់ជឿជាក់ថាលែងឆ្លោះគ្នាលែងនេះហើយត្រូវគ្នាវិញទៅកាន់ដៃគ្នាសិនដៃគ្នាឈប់ខឹងគ្នាកាន់ដៃគ្នាឈប់ខឹងគ្នាញុំដាក់គ្នាមួយទៅអញ្ញាដាក់គ្នាមួយអូខេអរគុណច្រើនអ៊ំដែលបានជួយសម្រួលឲ្យគាត់ទន់ចិត្តហើយនឹងយល់ពីអារម្មណ៍ដែរថាអូនមួយគាត់អត់នេះទេគាត់អត់មានកំហុសអីទេគាត់ថាដោយសារគាត់ស្រឡាញ់ប្រច័ន្ទពេកអញ្ចឹងណាអ៊ំតែស្រឡាញ់ពេកស្រ
ឡាញ់ពេកប្រច័នហើយហ្នឹងហើយអូនវៃគេខ្លោឆ្លងកាត់ជាងនេះហ្នឹងហើយយើងក្មេងក្មេងយើងត្រូវតែស្ដាប់អឺពាក្យចាស់ទុំឲ្យបានច្រើនតិចវៃយើងនៅក្មេងយើងអត់ទាន់ដល់អ្វីទៅថាយើងនេះណាព្រោះអីគាត់មានបទពិសោធន៍ច្រើនជាងយើងអញ្ចឹងទៅគាត់បានជួយអឺសម្រួលឲ្យឥឡូវនេះអូនក៏កោចឯកភាពក៏ជុកខឹងឲ្យយល់ព្រមថានឹងលើកលែងទោសឲ្យអូនមួយឲ្យមួយមានអារម្មណ៍បែបណាមានអារម្មណ៍ថាសុបាយចិត្តដល់ពេលដែលមានអីកើតឡើងទៀតហើយអូខេហើយអត់មានអរគុណដល់ពីណាអរគុណសែអរគុណដល់យាយដែលបានមកជួយសម្រួលជួយប្រាប់ឲ្យក្អប់បាត់ខឹងបាត់អីយល់ចឹងហ្នឹងហើយជុំប៉យាយអាយុវែងវែងសុខភាពល្អហើយបើអត់មានយាយអត់មានអ៊ំទេគាត់ហើយតែគ្នាមួយខ្ញុំដែរអត់ដូចនេះទេចឹងអរគុណច្រើនអ៊ំដែលបានជួយនៅបញ្ចូលគាត់ជួយនិយាយប្រាប់គាត់ថាហើយអំពីម្សិលមិញហ្នឹងគាត់បានហូបបាយហូបអីអត់ម្សិលមិញខឹងតែមិញគេខឹងគេអត់ហូបបាយទេអត់ដែរទាំងខាងប្រុសស្រីអត់បាយគេហូបបាយទេនិយាយហៅហូបបាយក៏អត់ហូបដែរកុំបាក់ចិត្តធ្វើបាក់ខ្លួនឯងណាឥឡូវស្គមនឹងស្លក់អស់ហើយតែពីរថ្ងៃស្លក់អស់ហើយអរគុណច្រើនអ៊ំដែលបានជួយសម្រួលអត់អីចឹងខ្ញុំមកនឹងមកថាឲ្យគាត់លើកលែងទោសឲ្យមួយទៅកុំឲ្យបងប្អូនច្រើនគាត់យកច្រឡំឲ្យគាត់ជេរអូនក្អកខងជេរជួនកាលជេរអូនមួយជួនកាលជេរអូនក្អកតាគាត់និយាយថាគាត់អត់ខុសទេបងប្អូនដោយសារគាត់ប្រច័ណ្ឌដោយសារឆ្លាញ់ពេកអូខេបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងទេហ្នឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែរហ្នឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែរជួយកោតក្រោចចាំចាប់ពីយើងជួយបារម្ភឈប់បារម្ភទៀតទៅបើអីគាត់ត្រូវគ្នាវិញហើយ yesហើយក៏តែងតែប្រាប់ពីយើងអញ្ចឹងយើងត្រូវតែប្រាប់គាត់ហើយអស់ក៏មកយើងចឹងទៀតអរគុណដល់បងប្អូនមួយចំនួនដែរគាត់បារម្ភពីអូនមួយយកអារម្មណ៍អូនមួយដែរអញ្ចឹងណាក៏អាចសើចេះអូនមួយខ្ញុំក៏យកអារម្មណ៍ថាខ្ញុំក៏ធ្លាប់គេជេរខ្ញុំដែរច្រើនបំផុតខ្ញុំអូខេអត់អីទេអត់មានបណ្ដាជេរទៀតទេបងប្អូនអរគុណអូខេគឺឥឡូវនឹងបានសម្រេចហើយយើងជិះម៉ូតូពីផ្ទះមកបានមកផ្ទះគាត់វិញឆ្ងាយដែរខ្ញុំសង្ឃឹមតាំងពីចេញមករហូតដល់នឹងមិនដឹងថាខំជិះមកឆ្ងាយមិនដឹងថាបានត្រូវគ្នាវិញក៏អត់ដែរលទ្ធផលចុងក្រោយគឺវាបានសម្រេចសប្បាយចិត្តហើយសប្បាយចិត្តទៅវិញយើង happy អូ pay at the happy អូខេវីដេអូនេះតែប៉ុណ្្នឹងទេអូខេ bye bye